ព្រះរាជដំណាក់ដែលរដូវរងាបានឈានចូលមកដល់នៅថ្ងៃ4ខែកក្កដាឆ្នាំ2022នេះឯកឧត្តមសាមសវណ្ណីប្រធានក្រមការងាររាជរដ្ឋាភិបាលចុះជួយស្រុកបន្ទាយស្រីបាននាំយកនូវអាកររងាក៏ដូចជាគ្រឿងឧបភោគបរិភោគមួយចំនួនទៀតដែលជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោនសិ្ថាគតិប្រិទ្ធបណ្ឌិតប៊ុនរ៉េនីហ៊ុនសែនចែកជូនដល់ប្រជាពលរដ្ឋប្រមាណជា600នាក់មកពី6ឃុំនៅក្នុងស្រុកបន្ទាយស្រីខេត្តអសីពរិទ្ធ កណាដោយអាការសធិធកំពុងមានការប្រែប្រួលខ្យល់ធ្លាក់រងានេះអាចរំសាយមសវនីបានថ្លាយអំពីនេះដល់ពលរដ្ឋជាពិសេសលោកតាលោកយាយបង្កកាថែទាំសុខភាពជៀសផុតពីโรបរាសាយផ្លូវដង្ហើមនិង病នេះទៀត វិស័យការឆ្លងរីដាលកូវីដ19និងមេរោគកូវីដ19បំផ្លាញខ្លួនថ្មីព្រមជាមួយគ្នានេះអាយ៉ារ៉មក៏បានស្នើឲ្យបណ្ដាប្រពខរត្រូវតែប្រុងប្រយ័ត្នការពីខ្លួនដោយអនុវត្តវិធានការ៣កាភី៣គុំបន្តពាក់ម៉ាស់ឧសាលីងដៃសាប៊ូទឹកអាកុលជែលរក្សាគម្លាតនិងត្រូវនាំគ្នាបន្តចាក់វ៉ាក់សាំងដោះបន្ទាន់និងដោះជំរុញដូចក្នុងឱកាសនេះដែរអាយ៉ារ៉មសែមសវណ្ណីក៏បានលើកឡើងដែរថាប្រទេសជាតិក្រំការដឹកនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្ដេចនាយជូតាំងពីដើមរីមកសម្ដេចតែងតែយកចិត្តទុកដាក់ជាប់ជាប្រចាំអំពីសុខទុក្ខនិងសុខុមាលភាពរបស់ប្រជាជាតិ គ្រប់ទីកន្លែងដែលខិតខំស្វ័យរបវសាំងចាក់ជូនមន្ត្រីរាជការនិងប្រជាពលរដ្ឋបានគ្រប់គ្រប់គ្នានៅក្នុងឱកាសនោះអាយ៉រ៉មក៏បានប្រកាសចារដាប្រជាពលរដ្ឋតាមខ្នងផ្ទះអភិវឌ្ឍផ្ទះមួយអំពូលមួយព្រមទាំងដើមដើមសាក់គូរ៉ានិងដើមកង្កោកដែលតាមដងផ្លូវសងខាងក្នុងបំងអភិវឌ្ឍមរតឋានសហគមន៍ឲ្យមានសុខផលភាពតេទៀងកម្ដានទេសចរជាតិអន្តរជាតិឲ្យមកទេសនាកម្សាន្តនៅមរតឋានស្រុកមន្ត្រីស្រីឲ្យបានច្រើនឡើងថែមទៀត នៅក្នុងកាលនោះដែរអាយដាមលោកជំទាវព្រមទាំងក្រុមកាងាក៏បាននាំយកនៅអํานายរបស់សម្ដេចដេជជួននិងសម្ដេចកតិប្រិទ្ធបណ្ឌិតដល់មន្តីស្រុកនៅអង្គរមីតោនថាវិការ2លានរៀលនិងឃុំទាំង6ដែលក្នុងវាឃុំអង្គរមីតោននិងថាវិការ1លានរៀលសម្រាប់ត្រីមជួយដល់បងប្អូនប្រជាពលរដ្ឋដែលមានការខ្វះខាតផងដែរ